بسم الله الرحمن الرحيم. الحمد لله رب العالمين، الصلاة والسلام على أشرف الأنبياء المرسلين نبينا محمد وعلى آله وصحبه أجمعين، أما بعد، السلام عليكم ورحمة الله وبركاته. إن شاء الله نسوم من طا ميرين تي سامسب رباهيين دابان رين كابي مسلمين جن ميرين تي سامسب رباهيين كبان لقيوك نو أمور الجاهلية كيكا عمل تنبير ربه سماي جاهلية دا نبي صلى الله عليه وسلم بان بعد سيد دا رسول الله صلى الله عليه وسلم براب دمنا دا جيون دا أخني دا باي او جيون دا أخني جيه بيان اوي بان شنعي نو بركا دا أخني دا جيون بان رين نو بركا دا bằng ai từ liên từ nông cai từ tuần nhẹ mặt ở quay mùi ông bị Allah subhanahu wa ta'ala dương mình ở quân dụng của Allah subhanahu wa ta'ala bài từ chia thà nhẹ mặt đi từ tuần ban đời xa một hệ một vì cai một vì vật thổ ni một vì nền ni một vì nền đu để xế nhầm bị Allah subhanahu wa ta'ala chân tầng ở này việc chia cô chung nư việc chia cả etiquette việc chia biệt sân đây rồi bỏ phụ sở mai giới hình đi dạ chương dựng đăng hai tháng mạng jahiliya đối lên bàn lượng lang vì mê riêng thái môn cư viết kì chìa cùng lòng phê môi đài mà nụ rô nâu đói ẩn miên chìm đại đầm rô nâu đói đạch xa rì dẹn này chìm đại đầm đối chứ nói bàn phụ kế đại thị cạn bảo phụ kê cô chùm nơ bảo phụ kê à mal tùng vơ bảo phụ kê nâu dùm ánh hút cư phô phê nhọt đòi bà ca đài ảnh vị chia lùng ngông đài sát sạc Islam nô phê đài Nabi sallallahu alaihi sallam mốc Allah sallam chất tăng Nabi sallallahu alaihi sallam mốc cứ bấm bắt nâu bà ca tầm ảnh hút cao bần tay nâu vi miên cạt lãng nâu xa mây umat របស់ Nabi Yang Sallallahu Alaihi Wasallam trong cái này cứ vì nó miên ประการមួយចំនួនដូច Nabi បានប្រាប់ថាវានៅមានកើតឡើងនៅក្នុងចំណោម umat របស់គាត់មិនមែនទាំងអស់ទេគឺមានតិចឬមានច្រើនប៉ុន្តែវាមាននៅទង្វើសម័យ Jahiliyah យ៉ាទង្វើ etiquette នៃសម័យ Jahiliyah យ៉ាអញ្ចឹងសម័យ Jahiliyah ដូចលោកបានបញ្ជាក់ពីមុនមកគឺនៅចន្លោះរវាង Nabiعيسى عليه السلام نبي محمد صلى الله عليه وسلم يأتي برمان جيان بون روي شنام جيان جلوح بي نو كي جيان جلوح بي لأ دايك نبي من مين نبي جلوح نو فو آي منو دايك سا رجع مني تا بات بان نو جمع دن بات بان نو علمو نترم ترو يا نو سماي بي نو بي نو حاك كي جي بي دا بو كي روح نو داوي ភាពលងងខ្លៅអញ្ចឹងនៅពេលនោះហើយគឺជាពេលដែលអល់ឡោះស៊ុបហានវតាឡាបានចាត់តាំងនបីមហាម៉ាត់សុលឡាហ៍អាឡៃសាឡាមមកដើម្បីដឹកនាំពួកគេឲ្យទៅរកភាពនួរណាពលឺចែងចាំងនៅចំណេះដឹងដល់ត្រឹមត្រូវហើយឲ្យបោះបង់ចោលនៅទង្វើអលជាលីទង្វើដែលមិនត្រឹមត្រូវដែលយើងបានលើកឡើងពីម្សិលមិញគឺតកតងទៅនឹងប្រការដែលអកលយើងមិនអាចទទួលយកបានដោយសារវាអក្រក់ពេកយ៉ាបកាមួយចំនួនធំអញ្ចឹងនៅក្នុងមេរៀនរបស់យើងថ្ងៃនេះអ៊ីនសាអល់ឡោះលន់សូមលើកយកនៅហាឌីសរបស់នាប៊ីយើងសល្លោអសឡាមផ្សេងមួយទៀតដែលឈីសរ៉ហ៊ីមឡោះបានលើកយកធ្វើជាផុសតាំងបញ្ជាក់អំពីប្រការទាំងអស់នោះវាគឺជាប្រការដែលបានកើតឡើងនៅសម័យ Jahiliyah វ៉ាឡាហ៊ូម៉ាអាន់ Zaid an Zaid bin Khalid radiyallahu anhu qaalصلى لنا رسول الله صلى الله عليه وسلم صلاة الصبح بالحديبية على إثر السماء إن كانت من الليل فلما انصرف أقبل على الناس فقال أتدرون ماذا قال ربكم جنو خنون حديث نيه شيخ بان يوم وقتي حديث دال مينو خنون كتاب البخاري ومسلم في صحيحيهما أمبي صحبت زيد بن خالد الجهني كي صحبت دائل لبي لبان كي صحبت نبي دلتلو جنكوات باني جيتها رسول الله صلى الله عليه وسلم
sembahyang cimui pu yang Rasulullah sallallana au sallabina menita Rasulullah ban sembahyang tua imam pu yang thamna Rasulullah sallam kuat sembahyang kuat fuji imam kuat sembahyang dan nuam tua imam nak nong sembahyang nau waktu subuh nak nong waktu subuh mui bil Hudaybiyah dan nau titang cuma penlay mui cuma Hudaybiyah dan start nau kembali permain cium pasi kilo pinti kerong Makkah ya cuma penlay mui cuma ta al Hudaybiyah cuma penlay ya hai yup nu kui ji yup dai men ta phlieng thleak pil kal pi yup nung kui yup dan men phlieng thleak njeng no pe da Rasulullah sallallahu alaihi wasallam sembahyang subuh ruoj nei prek nu Nabi sallallahu alaihi wasallam falamman sarafa no pe da sembahyang ruoj oi salam hai Nabi ka ban aqbala ala nas Nabi ka ban bae mok rok makmum aqbala ala nas meni Nabi da ti thomada Nabi yeung sallallahu alaihi wasallam mentua pi kuat sembahyang ruoj kuat bae mok mentua pi zikir ruoj kuat bae mo macam makmum bae macam makmum men គឺមិនមែនគាត់ឲ្យសាឡាមហើយគាត់នឹងអង្គុយបែរខ្នងឲ្យម៉ាក់ម៉ុមទេមិនមែនទេអញ្ចឹងនៅក្នុងសុណាះរបស់នប៊ីសឡាឡាមចង់ឲ្យអ៊ីម៉ាមនៅពេលដែលសិបះយ៉ាងហើយគឺគាត់បែរមុខមករកម៉ាក់ម៉ុមយ៉ានេះគឺជាទង្វើរបស់នប៊ីយើងសឡាឡាអាលីសឡាមយ៉ាជាពិសេសនៅពេលដែលមានរឿងអ្វីដែលចង់រំលឹកចង់នសីហាត់ឬក៏មានអ្វីដែលចង់និយាយទៅកាន់ម៉ាក់ម៉ុមគឺគាត់និយាយនៅពេលនោះយ៉ាអញ្ចឹងفقال يا نبي ده النبي صلى الله عليه وسلم باي មកកាន់ makmum نبي នោះ نبي ក៏បានសួរទៅកាន់ sahabat ដែលសម្បះយ៉ាងនោះក្រោយ نبي صلى الله عليه وسلم ها اتدرون ماذا قال ربكم តើពួកអ្នកដឹងតារីទេតើពួកអ្នកដឹងតារីទេ نبي សួរជាលក្ខណៈបង្រៀនទៅចំពោះ sahabat ថាតើពួកអ្នកដឹងតារីទេថាម្ចាស់របស់អ្នកអល់ឡោះណាបាននិយាយដូចមួយដេចខ្លះណាបាននិយាយថាយ៉ាងម៉េចចាលពីយុមិញសួរចឹងណាចឹងសាសធម្មតាពួកគេតែងតែមានសិលធម៌ល្អនៅក្នុងការឆ្លើយតបទៅចំពោះនៅពីយើងសល្លឡោះអាឡៃវ៉ាសាឡាំនៅអ្វីដែលពួកគេមិនដឹងដោយពួកគេបានពោលថាកលូអល់ឡោះវ៉ារ៉ាស៊ូលហ៊ូអាឡាំពួកគេតែថាមានតែអល់ឡោះហើយនឹងរ៉ាស៊ូលតែដែលជាអ្នកដឹងមហាដឹងមានដឹងអញ្ចឹងពាក្យថាអល់ឡោះវ៉ារ៉ាស៊ូលអាឡាំនេះយើងអាចនិយាយនៅពេលដែលយើងអត់ដឹងឬក៏អត់ចេះនៅមាសអាឡាស់អ្វីមួយគឺយើងឆ្លើយថាអល់ឡោះអាឡាំបន្ទាប់ពីនប៊ីសឡាឡោះសាឡាំស្លាប់ទៅគឺយើងអាចសូត្រថាឬក៏យើងមិនអាចនិយាយថាអល់ឡោះវ៉ារ៉ាស៊ូលអាឡាំទេយើងបានតែថាអល់ឡោះអាឡាំមានតែអល់ឡោះហើយមានតែអល់ឡោះទេដែលជាអ្នកដឹងយើងគំថារ៉ាស៊ូលបន្ទាប់ពីនប៊ីសឡាឡោះអាឡៃហ្វសាឡាមស្លាប់ទៅហើយគឺគេមិនឲ្យយើងថាអល់ឡោះវ៉ារ៉ាស៊ូលអាឡាំទេដោយសារបន្ទាប់ពីរ៉ាស៊ូលឡោះសឡាឡោះអាឡៃហ្វសាឡាមស្លាប់ហើយគឺរ៉ាស៊ូលឡោះមិនដឹងនៅអ្វីដែលយើងទាំងអស់គ្នាដែលជាអ៊ូម៉ាត់នេះធ្វើអ្វីកើតឡើងធ្វើអ្វីនៅក្នុងឌុនយ៉ានេះបន្ទាប់ពីនប៊ីសឡាឡោះសាឡាមទៅគឺនប៊ីអត់ដឹងទេលើកឡើងតែកិច្ចការមួយចំនួនដែលនប៊ីសឡាឡោះអាឡៃសាឡាមទទួលបានការអ៊ីសិនពីអល់ឡោះស៊ុបហានវតាឡាតាមរយៈដូចជាការឲ្យសាឡាមដែលមឡាអ៊ីកាផ្ដល់សាឡាមឬក៏សាឡាវ៉ាទៅលើនប៊ីសឡាឡោះអាឡៃសាឡាមគឺដល់នប៊ីក្នុងកូបូរហើយនប៊ីដឹងនប៊ីដូចដែលអល់ឡោះស៊ុបហានវតាឡាដោយដែលនប៊ីសឡាឡោះសាឡាមបញ្ជាក់ក្នុងហាឌីសថាសលូអាឡៃយ៉ាហ្វអិនសឡាតុគុំតបលូហ៊ូនីហៃហ្សុគុនតុមជូពួកអ្នកសឡាវ៉ាតមកលើខ្ញុំពិតប្រាកដណាស់សឡាវ៉ាតរបស់ពួកអ្នកនឹងមកដល់ខ្ញុំទោះបីជាអ្នកនៅទីណាក៏ដោយហើយនៅក្នុងហាឌីសផ្សេងមួយទៀតបញ្ជាក់ថាអល់ឡោះសុបានណាមានមឡាអ៊ីកាត
Nabi bạn mình chạy thà Malaika rồi bỏ Allah subhanahu wa ta'ala đại lực kia hà thà Sayyahin Inna lillahi malaikatun sayyahin Cái sayyah Malaika đã phụ cho Đã nửa lưu phản đấy ní Cứ tụ kê Noam salam Yuballighu nà ní Assalam Phụ kê Poam noam salam Bọc ai khá nhầm Chứng dưng ai salam Từ lưu Nabi sallallahu alaihi wasallam nơi tin nào cả nói có salam luôn tọa đó là vì sao lo hỏi salam đại nè trong sự bài giảng là bài dương được dương sốt assalamu alaikum ayyuhan nabiyyu wa rahmatullahi wa barakatuh chứ tao anh em biết chưa salam từ lời nabi dương sallallahu alaihi wasallam dạ chương dương mưa hadith ni inshallah hadith đây sahabat bạn lựa lang mai mình đi cứ nói về rasulullah sallallahu alaihi wasallam so sahabat ta bộ này đừng tê tha Allah subhanahu wa ta'ala ban ni jay away khlah na qal qalu bộ kia chlai tha men tae Allah na rasul te de chna dang Allah wa rasuluhu a'lam no ờ ưng nabi ko ban ni jay tha nabi chlai to kan bộ kia wing tha qal Allah ban ni jay tha ya ưng hadith ni vi kia chi hadith qudsi ya ưng hadith qudsi no vi da nabi tha Allah ban vì vậy tha Allah ban niệm bận tu tha cái hadith Qudsi cái chữ hadith đại mạnh bảo vía hay năng lafos bảo vía cứ chỉ kalam bảo Allah subhanahu wa taala họ nhưng Nabi ban prap tha Allah ban vậy tha Allah ban niệm bận tu tha asbaha min ibadi mu'minun bi wa kafirun Allah chân dừng dây vì khả năng mình ta cái ví dụ mình nhé liên thề chân bực lắng nhé là bị su sa bật hạ ta nhận đăng tế thảo Allah ban gì dây định mà đấy phụ kê tham mà đăng tế là bị ban sai tha Allah ban gì dây tha Allah ban bên phật tu tha asbaha min ibadi mu'minun bi أصبح من عبادي مؤمن بي وكافر نحن من خيام أربع خيام خيام أربع هي مو يوم نونو نا برك لان خلاي تجين نا دال مؤمن جموي يوم من خلاي تجين نا دال مين جم نو هاي كمين نا دال كات كفيت دال نا lại đấy cứ cho mình chạy thành chẳng Osbah mình nhảy bơi đi miền nhảy khai từ chia nhảy mũ miền nó bị bực nữa bực lại mình to bị liệt lệ nữa miền nhảy này khai từ chia nhảy mũ miền hai nữa nhảy này khai từ chia cà phê trước cho mình chạy thang nếu bị mình chạy thang đời xa từ rừng như vậy thà tức liền đi cứ mọc pí cai đi mua là hạt về mọc pí cai luôn mọc pí mua là hạt che mua che muối đời phụ kia mình bằng ai tức liền luôn mình xa chọc tức liền luôn thà về mọc pí Allah subhanahu wa ta'ala chứ nè đây như vậy thà tức liền đi thà lẹ đời xa từ cai đi đời xa từ cai luôn một từ là bị nâu in cái dấu cái dấu نهاية كي نأدى الكافر رئى فأما من قال مطرنا بفضل الله وبرحمته فذلك مؤمن بي كافر بالكوكب جنو yeah. بيدا الله سبحانه وتعالى دي جيتها مين خنيوم ربه يو خلاي تجي مؤمن هاي نن مين خنيوم ربه يو خلاي تجي كافر رئى نأدى المان دي جيتها bất bộc cận na na mục tiêu na riêng tụ bàn liên nhé liên thề rồi có liên thề một đi cứ đời xa ta cà phật đo ao nhé ông pi Allah subhanahu wa taala bây giờ Allah subhanahu wa taala mà chắc chỉ niệm phật đo ao nhé hai đời xa ta cà rahmat đời xa cà anh đất sơn lành rồi bảo Allah subhanahu wa taala ban riêng tụ bàn tự liên đi bây giờ tự liên đi cứ Allah subhanahu wa taala chỉ niệm mình chào mọc nhé cứ bộ kệ thì cắt chưa tha tự liên ấy cứ đời xa tại cả rahmat ông vị Allah đời xa tại cả phật đó là ai
របស់អល់ឡោះស៊ុបហានតាឡាទើបយើងបានទទួលបានភ្លៀងនេះដូចស្អីពួកគេបានសូត្រថាគេដឹងគុណចំពោះអល់ឡោះស៊ុបហានតាឡាដែលគេដឹងថាមូទីរណាប៊ីហ្វតលីឡាហ៊ីវ៉ាប៊ីរ៉ាហ្មាទីហ៊ីណាអញ្ចឹងពួកនោះហើយហ្វាហ្សាលីកាមូមីនុនប៊ីកាហ្វីរុនប៊ីលកោកបអញ្ចឹងពួកនោះហើយគឺជាពួកដែលអ្នកដែលមានអ៊ីម៉ានចំពោះយើងហើយពួកនោះហើយជាពួកដែលកាហ្វៀតជាមួយនឹងផ្កាយមានពួកគេគឺជាអ្នកដែលមុមីនដោយសារអ្នកម៉ាត់ហ្នឹងអល់ហំឌូលីឡាវ៉ាអម៉ាមាន់កាលមុទ្ទិរណាប៊ីណៅអ៊ីនកាザវ៉ាកាザហ្វាザលីកុនហ្វាザលីកាកាហ្វីរុនប៊ីមុមីនុនប៊ីលកោកបយ៉ាជាអល់ឡោះបានបញ្ជាក់ថារីឯអ្នកដែលបាននិយាយថាអូទឹកភ្លៀងនេះចោះមកយើងទទួលបានទឹកភ្លៀងនេះដោយសារកាយនេះដោយសារកាយនោះយ៉ាដោយពួកគេមិនបង្អែកថាទឹកភ្លៀងនេះមកពីអល់ឡោះស៊ុបហានូតអាឡាដោយសារកាយនេះដោយសារកាយនោះដោយពួកគេយតិកាត់ណាផ្សេងអំពីអល់ឡោះស៊ុបហានូតអាឡាថាទឹកភ្លៀងនោះគឺធ្លាក់មកដោយសារតែកាយនេះជាអ្នកផ្ដល់ឲ្យកាយនោះជាអ្នកផ្ដល់ឲ្យនោះអ្នកនោះហើយគឺជាពួកដែលកាហ្វីរដូចហ្នឹងគឺឈរិកកាហ្វីរជាពួកអល់ឡោះស៊ុបហានូតអាឡាអញ្ចឹងពួកនេះហើយគឺជាពួកដែលកាហ្វីរុនប៊ីអ្នកដែលកាហ្វីរជាមួយនឹងយើងក្បត់ចំពោះយើងហើយពួកគេគឺជាអ្នកដែលមុមិនជំនឿជាមួយនឹងកៅកបជាមួយនឹងហ្វូងផ្កាយអញ្ចឹងពួកឥស្លាមជាទីគោរពរាប់អានអ្វីដែលនប៊ីសល្លាឡោះអាឡៃសាឡាំបង្រៀនទៅចំពោះបណ្ដាសាហាបនៅទីនោះគឺចង់បញ្ជាក់ថារាល់អ្នកម៉ាត់ទាំងឡាយណាដែលយើងទទួលបាននេះគឺយើងត្រូវដឹងថាយើងត្រូវណាសាប់របស់វាគេហៅថាភ្ជាប់ពឹងបង្អែកទៅរកអល់ឡោះស៊ុបហានូតអាឡាម្ចាស់តែមួយគត់យើងមិនត្រូវនិយាយថាទឹកភ្លៀងធ្លាក់មកនេះគឺដោយសារតែប្រការនេះមកហេតុអ្នកនេះអ្នកនោះគឺមិនមែនទេគឺយើងត្រូវដឹងថាទាំងអស់នេះគឺដោយសារតែការរ៉ះម៉ាត់អំពីអល់ឡោះស៊ុបហានូតអាឡាដោយសារតែការផ្ដល់ឲ្យអំពីអល់ឡោះស៊ុបហានូតអាឡាទើបយើងទទួលបាននៅទឹកភ្លៀងនេះយ៉ាអញ្ចឹងវាមិនមែនជាមកពីផ្កាយនេះផ្កាយនោះដែលយើងបានរៀនពីមុននោះទេអញ្ចឹងយើងត្រូវដឹងថារាល់ៗលក្ខណៈដែលអល់ឡោះស៊ុបហានូតអាឡាបានផ្ដល់ឲ្យវាគឺជាការសាកល្បងវាគឺជាការអ៊ីបទីឡាអ៊ីមទីហានវាគឺជាការសាកល្បងវាគឺជាបាឡាដើម្បីសាកល្បងថាតាអ្នកណាដែលជាអ្នកមុមិនអ្នកណាជាអ្នកដែលកាហ្វីរតអ្នកណាជាអ្នកដឹងគុណចំពោះអល់ឡោះស៊ុបហានូតអាឡានៅពេលដែលបានអ្នកម៉ាត់លៀបស្ការៈអ្វីមួយហើយអ្នកណាដែលជាអ្នកក្បត់ណាចំពោះអ្នកម៉ាត់ដែលគេបង្អែកអ្នកម៉ាត់នោះទៅអ្វីផ្សេងក្រៅអំពីអល់ឡោះស៊ុបហានូវតអាឡាយ៉ាអញ្ចឹងនៅក្នុងមេរៀនរបស់យើងថ្ងៃនេះគឺលន់សូមបញ្ចប់ទៅនេះអ៊ីនសាអល់ឡោះយើងនឹងបន្តបន្តិចទៀតនៅវគ្គក្រោយអ៊ីនសាអល់ឡោះដូចថាបាទមានសល់ហាឌីសមួយទៀតអ៊ីនសាអល់ឡោះសង្ឃឹមថាយើងទាំងអស់នឹងបានជួបគ្នានៅវគ្គក្រោយទៀតអ៊ីនសាអល់ឡោះនៅហាឌីសមួយទៀតនៅក្នុងវគ្គនេះដែរអ៊ីនសាអល់ឡោះ هذا وبالله توفيق والهدايه والسلام عليكم ورحمه الله وبركاته سبحانك اللهم وبحمدك اشهد ان لا اله الا انت